បើកសំណើដេញថ្លៃមូលនិធិខុំសង្កាត់ឆ្នាំ2026មានក្រុមហ៊ុនអ្នកមើលការពីប្រើឈ្មោះតែមួយដោយគ្មានលិខិតសិទ្ធិអនុញ្ញាតនៅរសៀលថ្ងៃទី30ខែមេសាឆ្នាំ2026នៅសាលាឃុំកំពង់ថ្មបានបើកដាក់សំណើដេញថ្លៃលុយមូលនិធិខុំសង្កាត់ឆ្នាំ2026ក្រោមអធិបតីភាពលោកសុនរតរងទីចាត់ការផែនការវិនិយោគខេត្តនិងលោកហេងធីរ៉ាអភិបាលរងស្រុកសន្ទុកនិងលោកចាយប៊ុនលីមេឃុំកំពង់ថ្មគឺបើកសំណើដេញថ្លៃមូលនិធិខុំសង្កាត់សាងសង់កែលម្អផ្លូវលំក្រាលគ្រុកក្រហមមួយខ្សែមានប្រវែង 2000 ម៉ែត្រដែលមានទឹកប្រាក់តម្លៃប៉ាន់ស្មាន211លាន6,18886រៀលពេលដល់ម៉ោងទទួលសំណើដេញថ្លៃគេឃើញមានក្រុមហ៊ុនអ្នកមើលការដាក់សំណើដេញថ្លៃចូលក្នុងធុងសំណើចំនួន9ក្រុមហ៊ុនក្នុងនោះគេឃើញមានក្រុមហ៊ុនមួយប្រើឈ្មោះ2ឈ្មោះក្រុមហ៊ុនផ្សេងនិងឈ្មោះអ្នកដេញថ្លៃផ្សេងហើយដាក់ដេញថ្លៃក្នុងតម្លៃទាបជាងគេគឺក្នុងតម្លៃ92លាន6សែនតែចំណែកក្រុមហ៊ុនដាក់តម្លៃទៀតលេខរៀងទី2គឺក្រុមហ៊ុនវ៉ាភិរមដាក់ដេញថ្លៃក្នុងតម្លៃ96លានតែដោយក្រុមហ៊ុនដែលដេញថ្លៃទាបជាងគេខាងលើដាក់ឯកសារខុសបច្ចេកទេសគឺឈ្មោះក្រុមហ៊ុនផ្សេងអ្នកដេញថ្លៃផ្សេងដោយគ្មានលិខិតផ្ទេរសិទ្ធិអញ្ចឹងលោកចាយប៊ុនលីមេឃុំកំពង់ថ្មក្នុងនាមគាត់ជាប្រធានលទ្ធកម្មមានសិទ្ធិដកប្រាក់កក់ 2% ពីក្រុមហ៊ុនខាងលើយកមកដាក់ចូលមូលនិធិខុំចំណែកបច្ចេកទេសផ្សេងលោកប្រកុលជូនលោកសុតរតនាយរងទីចាត់ការផែនការនិងវិនិយោគខេត្តជាអ្នកចាត់ការបន្តលោកមេឃុំបន្តទៀតថាលោកនឹងធ្វើរបាយការណ៍ជូនទៅឯកឧត្តមនួនផារតអភិបាលនៃគណៈអភិបាលខេត្តកំពង់ធំលោកចាត់ការយ៉ាងណាលោកមេឃុំនឹងជម្រាបជូនអ្នកសារព័ត៌មានដូចជាម្ចាស់ក្រុមហ៊ុនទាំងពីរដែលបានធ្វើខុសឯកសារហូតផងដែរលោកមេឃុំបានបញ្ជាក់ថាខុសឯកសារគឺគាត់ប្រើឈ្មោះក្រុមហ៊ុនទួនសុផលតែអ្នកដេញថ្លៃឈ្មោះម៉ៅសារ៉េតហើយគ្មានលិខិតផ្ទេរសិទ្ធិទើបគាត់សម្រេចដកប្រាក់កក់ 2% ដាក់ចូលមូលនិធិខុំចំណែករឿងផ្សេងទៀតគាត់ប្រកុលជូនទៅខាងជំនាញចាត់ការបន្តជុំវិញរឿងរ៉ាវដែលដេញថ្លៃគម្រោងមូលនិធិខុំសង្កាត់នៅកំពង់ថ្មនារសៀលថ្ងៃទី30ខែមេសាឆ្នាំ2026ធ្វើឲ្យមានការភ្ញាក់ផ្អើលដល់ក្រុមហ៊ុនអ្នកម៉ៅការនិងអ្នកសារព័ត៌មានជាច្រើនផងដែរក្នុងនោះអ្នកសារព័ត៌មានយើងបានធ្វើការទំនាក់ទំនងតាមប្រព័ន្ធលេខទូរស័ព្ទទៅកាន់លោកម៉ៅសារ៉េតហើយលោកម៉ៅសារ៉េតបានឆ្លើយប្រាប់អ្នកសារព័ត៌មានយើងតាមទូរស័ព្ទថាលោកជាប់រវល់ឲ្យទេទៅលោកទួនសុផលទៅភ្លាមនោះអ្នកសារព័ត៌មានយើងបានទំនាក់ទំនងតាមប្រព័ន្ធលេខទូរស័ព្ទទៅលោកទួនសុផលដើម្បីសួរនាំពាក់ព័ន្ធរឿងរ៉ាវដែលប្រើឈ្មោះខុសបច្ចេកទេសតែលោកទួនសុផលបានឆ្លើយតបតាមទូរស័ព្ទប្រាប់អ្នកសារព័ត៌មានយើងវិញថាលោកមិននិយាយទេព្រោះលោកធ្វើខុសបច្ចេកទេសខាងជំនាញបានដកប្រាក់កក់របស់លោកអស់ហើយតែរឿងរ៉ាវខាងលើនេះក្រុមហ៊ុនអ្នកម៉ៅការមួយចំនួនធំបានសំណូមពរមកកាន់បងប្អូនអ្នកសារព័ត៌មានយើងឲ្យជួយធ្វើការផ្សព្វផ្សាយព័ត៌មានដើម្បីជូនទៅខាងទីចាត់ការផែនការនិងវិនិយោគខេត្តកំពង់ធំមេត្តាដាក់សំណើផ្ញើស្នើសុំទៅក្រសួងមហាផ្ទៃដើម្បីដាក់ប្រាក់ក្រុមហ៊ុនទួនសុផលនិងក្រុមហ៊ុនម៉ៅសារ៉េតឲ្យចូលក្នុងបញ្ជីខ្មៅដើម្បីប្រមានដល់ក្រុមហ៊ុនអ្នកម៉ៅការក្រោយទៀតកុំយកគំរូតាមខ្ញុំបានជម្រាបជូនអំបញ្ញមិញនេះគឺក្នុងនាមជាគណៈកម្មការរដ្ឋកម្មឃុំបាទគុំទទួលយកក្រុមហ៊ុនម៉ៅសារ៉េតនេះទេបាទព្រោះឯកសារគុំប្រតិបត្តិដោយសារឈ្មោះក្រុមហ៊ុនផ្សេងអ្នកឈ្មោះអ្នកដេញថ្លៃផ្សេងហើយពុំមានលិខិតទេសិទ្ធឲ្យអញ្ចឹងក្នុងនាមខ្ញុំជាប្រធានរដ្ឋកម្មឃុំបាទសូមរំអូសយកប្រាក់កក់ដាក់ចូលក្នុងប្រាក់មូលនិធិឃុំការងារបន្តខ្ញុំសូមជូនទៅលោកនាយករងទីចាត់ការដើម្បីធ្វើការងារបន្តហើយគណៈកម្មការរដ្ឋកម្មឃុំកំពង់ថ្មនឹងធ្វើកំណត់ហេតុនិងរបាយការណ៍ជូនឯកឧត្តមអភិបាលខេត្តតាមក្រោយបាទសូមអរគុណ